អ្នកលេង Facebook 9 ប្រភេទដែលអ្នកណាអ្នកណាក៏ចង់ Unfriend និង Unfollow ចោលដែរទោះបីជាគ្រាន់តែជាមិត្តភក្តិនៅលើបណ្ដាញសង្គម Facebook ក៏ដោយក៏អាចចាត់ទុកថាជាមិត្តភក្តិបានដែរប្រសិនបើជាមិត្តភក្តិទៅហើយក៏គួររកអ្នកដែលល្អដើម្បីរាប់រកដែរបើសិនជាក្នុងតារាងមិត្តភក្តិរបស់អ្នកមានមនុស្សប្រភេទនេះអ្នកគួរតែ Unfriend ឬបើខ្លាចគេអន់ចិត្តគួរ Unfollow តែម្ដងទៅមកមិនចង់ទទួលបានភាពឈឺក្បាលវិលមកពីការលេងបណ្ដាញសង្គម1. ប្រភេទមួយថ្ងៃមួយថ្ងៃបង្ហោះតែរូបខ្លួនឯងមិនដឹងជារាល់ថ្ងៃគាត់ធ្វើអីគេទេតែព្រឹកឡើងដឹងតែដាក់រូបមួយជាមួយ caption Good morning អ្នកទាំងអស់គ្នាពេលខ្លះដាក់ម្ដងមួយអាល់ប៊ុម50សន្លឹកក៏មាន 2. ប្រភេទម្ហូបមួយមុខណាក៏មិនខ្វះអាហារពេលព្រឹកពេលថ្ងៃពេលល្ងាចពេលយប់ពេលអត្រៀតគឺថាមិនឲ្យខ្វះពេលណាទាំងអស់ឲ្យតែពេលមានម្ហូបគឺគាត់បង្ហោះហើយមិនឲ្យបាត់មួយមុខឡើយបើពីមួយថ្ងៃទៅមួយថ្ងៃគាត់គិតតែរឿងហូបចុកបែបនេះទុកក៏មិនដឹងបានអ្វីមកវិញដែរ 3. ប្រភេទពូកែទៅមិនប្រកាសថាគាត់ល្អឬពូកែជាងគេយ៉ាងណានោះទេតែនិយាយពីពូកែទៅឲ្យតែគេបង្ហោះអីក៏ចូលទៅរិះគន់បានដែរគ្មានថ្ងៃគប់ចិត្តបានឡើយប្រភេទចូលចិត្តនិយាយផ្លែផ្កាបើសិនជាមានទំនាស់ជាមួយអ្នកណាគេមិននិយាយជាមួយម្នាក់នោះដោយផ្ទាល់នោះទេតាំងឡើងបណ្ដាញសង្គមឌៀមដាមគេឧទាហរណ៍ដូចជាអ្នកខ្លាំងចេះអ្នកខ្លាំងចោះហើយចេះស្ដីគេ5. ប្រភេទពូកែត្អូញត្អែហាក់ដោយសម្រាប់ពួកគេគ្មានថ្ងៃណាដែលមានសុភមង្គលនោះទេព្រោះតាំងពីរឿងតូចបំផុតក៏ពួកគេយកមកបង្ហោះត្អូញបានដែរឯងកំពុងតែសប្បាយចិត្តសោះពេលឃើញហើយក៏អស់អារម្មណ៍តាមនោះដែរ 6. ផ្ញើហ្គេម request ឥតល្ហែដើម្បីទទួលបានពិន្ទុខ្ពស់អង្គុយផ្ញើហ្គេមពីព្រឹកដល់ល្ងាចតែម្ដងបើក notification ពេលណាក៏ឃើញតែឈ្មោះគេផ្ញើហ្គេមមករហូត 7. ប្រភេទបង្ហោះរូបសុំឲ្យគេជួយ like ជួយ share មិនដឹងថា like ហើយនឹង share នោះបដូរមកហូបបានដែរឬទេតែរាល់ពេលបង្ហោះអីមួយគឺដឹងតែសុំឲ្យគេ like និងជួយ share ហើយ 8. ប្រភេទលក់ទំនិញ onlineដឹងថាវាជាចំនួនរបស់គាត់ហើយតែគាត់អាចបង្ហោះជាផេកបានអត់ឬ add friend គេຕົកក្រាន់តែបង្ហោះរូបទំនិញគាត់ទេ scroll ចុះឡើងឃើញតែអ៊ីវ៉ាន់របស់គាត់ហើយគ្មានអីផ្សេងសោះ 9. tag ម្ដង100នាក់គឺថាអត់មានជាប់រូបឬតាក់ទងជាមួយនឹងយើងអីសំបីបន្តិចតែឲ្យតែគាត់បង្ហោះរូបម្ដងដឹងតែមានឈ្មោះយើងជាប់ដែរហើយហើយចាំមើលទៅគាត់ថេងម្ដងមិនឲ្យក្រោម100នាក់នោះទេទោះបីជាគ្មានតាក់ទងអីនឹងគេក៏ដោយចានេះគឺជាចំណុចអាក្រក់ទាំង9យ៉ាងដែលអ្នកលេងបណ្ដាញសង្គមមួយចំនួនគួរតែជៀសវាងបើមិនចង់ឲ្យ friend របស់ខ្លួន unfriend និង unfollow ចោលសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់ channel ផ្លែៗយើងខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមចុច Subscribe និងសញ្ញារូបកណ្ដឹង។